បាទជំរាបសួរពុកម៉ែបងប្អូនបន្ទាប់ពីព្រីធ្លាក់ឲ្យមកមេយើងបានចាប់ក្តាមតាមវាស្រែបងប្អូនណាវាចេញមកបងប្អូនអើយច្រើនមែនទេបងប្អូនតាមដងតាមវាស្រែចេញមកនេះបងប្អូនយើងលាងវាស្អាតហើយយើងយកឆ្នូកវាដាក់មួយផ្នែកផ្សេងទៅមកអាកន្លែងវាសាច់វានេះគឺយើងទុកយើងមកបុកវាផ្សេងអញ្ចឹងណាបងប្អូនណាព្រោះកាលណាយើងយកមកសម្លក្តាមនេះយើងត្រូវបោកវាឲ្យវាម៉ត់ហើយយើងយកមកពូទឹកអញ្ចឹងណាបងប្អូនណាយើងយកតែសាច់វាដែលយើងសល់ពូទឹកហើយនឹងទេអញ្ចឹងណាបងប្អូនណាឥឡូវយើងចាប់ដើមបោកហើយយើងបោកនឹងឲ្យវាម៉ត់បន្តិចមកឥឡូវចាប់ដើមម៉ត់ហើយបងប្អូនណាឥឡូវក្តាមយើងបានម៉ត់រួចរាល់ហើយឥឡូវយើងចាប់ដើមដួសដាក់នៅក្នុងចានដែកមួយអញ្ចឹងណាបងប្អូនណានេះបងប្អូនអើយតំណឆ្ងាញ់ដែរកំដរបានហូបដែរឥឡូវបងប្អូនណាខែនេះខែបែបធម្មជាតិសុខស្រែណាបងប្អូនណាឥឡូវនេះយើងចាប់ដើមដាក់ទឹកនៅក្តាមដែលយើងបានបុកហើយហ្នឹងណាយើងដាក់ទឹកដាក់អីហើយយើងពូតវាយកកាកចេញទៅបងប្អូនណាយើងទុកតែសាច់ក្តាមទេអញ្ចឹងយើងពូតយកកាកយកអីវាចេញអស់ដើម្បីយើងដាក់ស្លណានេះបងប្អូនណារួចរាល់ហើយបងប្អូនដល់យើងយកកាកចោលទៅហើយដែលខ្លាញ់វាស្នូកវាហ្នឹងយើងស្កើវាដាក់ស្នូកមួយទៅបងប្អូនណាទុកសម្រាប់ដាក់ពេលចុងក្រោយយើងដាក់វាពីលើទៀតដែលខ្លាញ់ទៅឃើញតំណងហើយឆ្ងាញ់មែនតែនអញ្ចឹងណាបងប្អូនណាពីព្រោះនេះគេហៅថាក្តាមស្រែបងប្អូនណាមិនមែនក្តាមសមុទ្រឬក៏ក្តាមនៅក្តាមសេះអីទេអញ្ចឹងបងប្អូនណាគឺក្តាមស្រែយើងសិក្សាតែម្ដងបងប្អូនឥឡូវយើងចាប់ដាំទឹកពុះហើយដាក់ខ្ទឹមសហើយឬដាក់ជាមួយនឹងត្រួយអំពិលបងប្អូនណាត្រួយអំពិលនេះបង្កើនរសជាតិឆ្ងាញ់បងប្អូនណាជូរមើលទៅឆ្ងាញ់តែម្ដងជាមួយនឹងសម្លក្តាមដែលយើងបានបុកហើយអញ្ចឹងណាបងប្អូនណានេះឥឡូវយើងចាប់ដាក់ទឹកត្រីដាក់ប៊ីចេងស្ករអញ្ចឹងបងប្អូនម្សៅស៊ុបតាមចំណង់ចំណូលចិត្តរបស់បងប្អូនស្រឡាញ់សាប្រៃផ្អែមអញ្ចឹងតាមហ្នឹងអញ្ចឹងបងប្អូនណាហើយលឿនណាបងប្អូនសម្លនេះគឺគាត់ថាមកពុះទៅគឺឆ្អិនតែម្ដងឡូវណាឥឡូវយើងចាប់ដើមមកពុះហើយបងប្អូនមើលទៅពុះហើយយើងទុកមើលវាឆ្អិនមួយចំនួនទៅយើងចាក់ចូលខួរបើយើងក្តាមដែលយើងបានបុកហ្នឹងណាយើងដាក់ចូលទៅហើយតមកពុះរួចរាល់អស់ហើយយើងដាក់អាខ្លាញ់យើងបដែតនៅពីលើហ្នឹងគឺឈ្ងុយតែម្ដងហើយជាតិណាបងប្អូនណាមើលទៅដែលត្រាតែម្ដងបងប្អូនណាឥឡូវពុះចុងក្រោយយើងដាក់ខ្ទឹមយើងចូលដើម្បីបង្កើនរសជាតិឈ្ងុយឆ្ងាញ់តែម្ដងអញ្ចឹងណាឥឡូវគឺចាប់ដើមឆ្អិនហើយយើងចាប់ដើមផ្លត់ភ្លើងហើយណាបងប្អូនណាឥឡូវនេះមានអីបងប្អូនគឺឆ្អិនហើយឲ្យក្លិនមកឈ្ងុយបែបធម្មជាតិបងប្អូនណាដុះមកតំណឆ្ងាញ់បងប្អូនអើយខានហូបយូរហើយយូរបានហូបម្ដងក្តាមអញ្ចឹងណាកម្រនឹងមានណាសម័យនោះមិនសូវមានក្តាមទៀតអញ្ចឹងណាបងប្អូនណាគួរឲ្យបងប្អូនបន្តិចមកឈ្ងុយឆ្ងាញ់មានរសជាតិអេមតែម្ដងណាបងប្អូនណាបើយើងដាក់ម្រេចដាក់អីទៀតកាន់តែឆ្ងាញ់ទៀតណាឥឡូវយើងបានដួសយកមកហូបបងប្អូនណាជាតិណាស់បងប្អូនអើយយកមកលេងជាមួយនឹងបាយគឺឆ្ងាញ់តែម្ដងបងប្អូនណាអរគុណ